សួស្តីបងអានេះរបៀបតម្លើងម៉ូទ័រ4លីត្រអានេះខ្ញុំតម្លើងតែទឹកចេញទឹកចូលទេតែសារនៅក្នុងហ្នឹងអញ្ចឹងម៉ូទ័រហ្នឹងវាមានគ្រឿងវាមកកញ្ចប់យើងយល់មកអានេះចម្រោះទឹកនេះ sensor របស់វាតែអាម៉ូទ័រនេះវាអត់មានប្រើ sensor ទេតែក្បាលរបស់វានេះគេដាក់ឲ្យអានេះនាឡិកាវាស់សម្ពាធរបស់ខ្យល់ បាទស្ពាន់តំណទឹកចូលនេះក្បាល inox សម្រាប់ទឹកចេញហើយនេះអានេះគ្រឿងរបស់វានេះវាមានរិញវាមានកស៊ូរបស់វាហ្នឹងពេលបងតម្លើងជាក់ស្ដែងបងដាក់ណាបាទនេះខ្ញុំមកដាក់ឯងអញ្ចឹងតម្លើងនៅក្នុងម៉ូទ័រនេះវាមានរន្ធ2ទឹកចូលហើយនឹងទឹកចេញវិញខាងក្រោមហើយអាខាងលើនេះគឺសម្រាប់កន្លែងយើងនេះអាខាងលើនេះគឺយើងមួលនាឡិកាអញ្ចឹងនេះនាឡិការបស់យើងហ្នឹងយើងមួលនៅខាងលើនេះវាមានកស៊ូនៅក្នុងនឹងស្រាប់បើអត់ទេបងដាក់កស៊ូចូលហើយបើពេលយើងមួលហ្នឹងយើងមានស្គុតទឹករុំស្គុតទឹកថែមក៏បានដែរសម្រាប់ដាក់នាឡិកាហើយអាខាងក្រោមហ្នឹងគឺសម្រាប់ទឹកចូលអញ្ចឹងនេះស្ពាន់មកកណាត់អីណុកមកកណាត់នេះអញ្ចឹងនេះយើងមួលមកអានេះយើងដាក់កស៊ូរបស់វាឬក៏រុំស្គុតទឹកទៅដើម្បីឲ្យវាកុំឲ្យវាជ្រាបទឹកអានេះ sensor នេះយើងមួលនេះឃើញកន្លែងនេះវាមានប្រឡោះឲ្យយើងដាក់ sensor តែបញ្ជាក់តិចអា motor នេះវាអត់ប្រើ sensor ណាវាអត់មានខ្សែចេញមកប្រើ sensor ដោយសារវាអត់មានប្រអប់អញ្ចឹងអានេះគេយើងមួលទៅដាក់ទៅកុំឲ្យវាលិចទឹកបន្ទាប់មកមកកណាត់នេះមកកណាត់នេះគឺសម្រាប់យើងដាក់ចម្រោះរបស់វាចម្រោះទឹកចូលណាចូលទៅមកអញ្ចឹងអានេះយើងបានទឹកចូលហើយអានេះយើងតទៅយោតុនយើងមកវាមានគល់និយាយយើងរត់នេះយោតុន21ឬក៏16ដំអានេះយើងទឹកចូលណាហើយទឹកចេញមកវិញនេះប្រើតែក្បាលអ៊ីដុកមកក្របទេតែប៉ុណ្្នឹងឯងអានេះយើងដោតទៅយកខ្មៅយើងយកមកអញ្ចឹងយើងបានទឹកចូលខាងក្រោមទឹកចេញខាងលើអានេះគឺសម្រាប់សេរីសម្ពាធយើងយកសម្ពាធប៉ុណ្ណាយើងសេរីមើលក្បាលបីជាក់ស្ដែង។